បងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីវីដេអូនេះដែរខ្ញុំធ្វើបទបង្ហាញបងប្អូនពីរបៀបចុះឈ្មោះរហូតដល់ការទិញសេវាកម្មបានអញ្ចឹងហើយកុំឲ្យខាតពេលយូរបងប្អូនធ្វើតាមវីដេអូនេះធ្វើតាមខ្ញុំឥឡូវបើបងប្អូនមិនទាន់ចេះចុះឈ្មោះបងប្អូនអាចចុះឈ្មោះបានអញ្ចឹងហើយបងប្អូនមើលកន្លែងផ្ទាំង account នេះគឺបងប្អូនចូលថ្មីគឺអត់បានចេញមកបែបនេះទេតើចុះឈ្មោះសិនបានចេញបែបនេះហ្នឹងបងប្អូនណាឥឡូវបងប្អូនចូលទៅជ្រោមខ្ញុំលើកទឹកចិត្តឲ្យបងប្អូនចូលនៅកន្លែងជ្រោមគឺដើម្បី support នឹង Google យើងចុចតែ2 click តែ3 click អាចចុះឈ្មោះបានអញ្ចឹងណាបងប្អូនណាអញ្ចឹងហើយបងប្អូនចូលនៅកន្លែងជ្រោមនេះបើសិនជាបងប្អូនអត់មានជ្រោមទេគឺបងប្អូនអាច down បាន down ជ្រោមបានអញ្ចឹងហើយបងប្អូនចូលជ្រោមនឹងមកហើយសរសេរថាចាក់ follow អញ្ចឹងណាបងប្អូនសេមចេញមកក្នុងនេះសេចាក់ follow អញ្ចឹងមកចុចលើនឹងមកបងប្អូនចុចទៅមកបន្តមកទៀត scroll ឡើងលើអញ្ចឹងហើយឃើញកន្លែងនេះគឺ support Gmail របស់យើងបងប្អូន Gmail របស់យើងចុចលើនឹងតែម្ដងបន្តមកទៀតបងប្អូនចុចទៅលើនឹងទៀត Gmail របស់យើងទៀតបាទនេះហើយគឺការចុះឈ្មោះរបស់យើងបានជោគជ័យគឺបងប្អូនអាចបញ្ជាទិញបានហើយប៉ុន្តែមុននឹងការបញ្ជាទិញហ្នឹងគឺបងប្អូនត្រូវមានទឹកប្រាក់សិនដូចនៅក្នុង account នេះបងប្អូនណាមិនចុះឈ្មោះភ្លាមបានភ្លាមទេណាបងប្អូនគឺយើងត្រូវដាក់ចាប់ពី25សេនឡើងទៅអាចដាក់បានហើយអញ្ចឹងបងប្អូនអាចដាក់ប្រាក់បានដូចជាឃើញនៅក្នុងនេះបងប្អូនចុចកន្លែងនេះកន្លែងនេះក៏បានចុចតាណាក៏បានឲ្យលើផ្ទាំងហ្នឹងបងប្អូនចុចលើនឹងមកគឺទៅដល់កន្លែងបង្កើត QR code បន្ថែមទៀតចុចកន្លែងនេះមកប៉ាក់ទៀតនេះហើយគឺបងប្អូនគឺគេដាក់ក្នុងនេះថាចាប់ពី25សេនដល់$1000អាចដាក់បានអញ្ចឹងបងប្អូនយើងតមកបងប្អូនអាចមើលបានអានេះគឺជាឈ្មោះ account បងប្អូនអាចដាក់មករៀលក៏បាន25សេនក៏បានខ្ញុំដាក់25សេនដល់បងប្អូនមើលបន្ទាប់មកយើងចុចបង្កើត QR ចឹងបងប្អូនចឹងហើយបើសិនជាចេញ QR ចឹងហើយបងប្អូនមានពេលតែ5នាទីទេ5វិនាទីគឺបងប្អូនអាចវេចូលក្នុង QR នេះបានតែលើសពីនេះទៅគឺបើសិនជាបងប្អូនវេចូលគឺអត់ចូលក្នុង account របស់បងប្អូនទេណាតែតាក់ទងមក admin ចឹងហើយបងប្អូនត្រូវបញ្ញានឹងដាក់លុយចូលក្នុង account របស់បងប្អូនមានទូរស័ព្ទថ្មីផ្សេងក៏ scan ក៏បានបងប្អូនអាចថតអ៊ីក្រង់ដូចខ្ញុំចេះក៏បានចេះមកបន្ទាប់មកយើងចូលទៅក្នុងធនាគាររបស់យើងអាចដាក់ប្រាក់បានហើយចឹងហើយបងប្អូនចូលទៅក្នុងធនាគាររបស់បងប្អូន scan ចេះមកតោះមកយើងចូល scan ចេះមកគឺអាចដាក់ប្រាក់បាននេះជាដែលយើងបង្កើតមិនថាកំណត់មិញហ្នឹងគឺ0.25សេនហ្នឹងគឺយើងអាចបង់ឲ្យលើបានអញ្ចឹងណាបងប្អូនយើងអាចដាក់ចុចមកបាយលេខកូដសម្ងាត់របស់យើងមកគឺរួចជាស្រេចអញ្ចឹងណាបងប្អូនអញ្ចឹងហើយពេលដែលបញ្ចូលរួចហើយគឺបងប្អូនឃើញកាយប័ត្រហ្នឹងថាចូលរួចហើយបងប្អូនទៅចូលមើលក្នុង website របស់យើងថាបានបង់ប្រាក់រួចគឺវាដាក់សរសេរថាការបង់ប្រាក់បានជោគជ័យអញ្ចឹងហើយបងប្អូនអាចទៅមើលក្នុង account របស់បងប្អូនបានថាទឹកប្រាក់ចូលហើយឬនៅអញ្ចឹងណាបងប្អូនហើយប្រការចូលនេះគឺបងប្អូនឃើញកន្លែងនេះគឺមានការវេប្រាក់ចូលចំនួនពេលវេលាម៉ោងគឺមានក្នុងហ្នឹងបងប្អូនចឹងហើយកុំឲ្យខាត់ពេលយូរបងប្អូនអាចបញ្ជាទិញក្នុងនេះបានបងប្អូនឃើញកន្លែងរបុំឃើញសញ្ញាសម្គាល់ថា TikTok ឬមួយ Facebook YouTube អញ្ចឹង Instagram Telegram អញ្ចឹងបងប្អូន
បើសិនជាបងប្អូនចង់ទិញទៅលើ TikTok បងប្អូនចុចទៅលើ TikTok ទៅបើសិនជា Telegram ឬ YouTube អីចុចលើហ្នឹងទៅណាបងប្អូនណាតែបើសិនជាបងប្អូនមិនចង់ចុចលើហ្នឹងបងប្អូនអាចចុចលើនេះបានចុចខាងក្រោមនេះកន្លែងនេះតាការីបងប្អូនចុចលើហ្នឹងមកតើបងប្អូនអាចរើស ថាបងប្អូនចង់ YouTube ឬមួយចង់បាន YouTube ឬមួយចង់ទិញ Telegram អីហ្នឹងគឺ TikTok អីហ្នឹងគឺមានក្នុងតែយូរបងប្អូនបើសិនជាបងប្អូនធ្វើបែបនេះយូរធ្វើតាមនេះខ្ញុំគឺដើម្បីទៅលើយើងទិញខ្ញុំឥឡូវខ្ញុំសាកទិញ view TikTok ខ្ញុំចុចទៅលើ TikTok លើនេះខ្ញុំចុចនេះតមកខ្ញុំចុចលើប្រាប់បន្តមកទៀតបងប្អូន scroll ទៅលើឥឡូវឃើញកន្លែងនេះគឺ view TikTok ស្រាប់ហ្នឹងបងប្អូន TikTok view បងប្អូនអាចចុចតាមខ្ញុំក៏បានខ្ញុំចុចលើហ្នឹងម្ដងបន្តមកទៀតបងប្អូនត្រូវមាន link TikTok របស់យើង link TikTok របស់យើងគឺទៅកន្លែងនេះបងប្អូនទីលេខនេះ link យើងអាចទៅ copy link TikTok យើងបានយកមកផាសកន្លែងហ្នឹងបងប្អូនបន្តមកឃើញខ្ញុំទៅ copy link នេះឃើញកន្លែង view TikTok ហ្នឹងគឺ$0អត់មាន0ម្ដងអត់មានឃើញមានម្នាក់ក៏មើលអត់មានដែរហើយយើងអាចទៅចុចលើហ្នឹងហើយបន្តមកយើង copy link យកនេះកន្លែងនេះ copy link កន្លែងក្មេងរមហ្នឹងបន្តមកយើងចុចតោះមកយើងយកទៅផាសនៅកន្លែងនេះតោះមកយើងផាសចូលតោះមកទៀតបងប្អូនត្រូវចង់បានចំនួនប៉ុន្មានចំនួនចាប់ពី10នាក់ឡើងទៅអញ្ចឹងបងប្អូនឬ10 view 20 view 30 view ត្រូវបងប្អូនដាក់ទេឥឡូវខ្ញុំដាក់30មើលកើតអត់បងប្អូន30 view ហើយបន្តមកទៀតផ្លេចនេះបងប្អូនសំទោសឲ្យលើការរើសសេវាកម្មនេះកន្លែងលើនេះនៅចុចបតងទៀតនេះបងប្អូនអត់រើសក៏បានដែរតែកន្លែងនេះយើងរើសចង់បង្ហាញបងប្អូនតិចវាចន្លោះតិចនេះបងប្អូនអាចរើសបានហើយតម្លៃសេវាកម្មនិងការទិញ view ហ្នឹងគឺគេសរសេរដាក់ខាងក្រោមស្រាប់បងប្អូនអាចមើលបាន view TikTok គឺធូរថ្លៃទេបងប្អូនដាក់បងប្អូនអាចមើលបានធូរថ្លៃមែនទែនឥឡូវខ្ញុំគិលរើសយូរខ្ញុំដាក់ឲ្យលើតែម្ដងចុចយកលើតែម្ដងបន្តមកទៀតខ្ញុំពិនិត្យមើលសារថ្មីតើមានការចន្លោះទៀតអត់ក៏អត់ទេបើសិនជាអត់ទេគឺរួចជាស្រេចហើយគឺខ្ញុំចុច submit តែម្ដងចឹងឲ្យបងប្អូនស្រូលទៅលើថាមានន័យថា view តិចពេកបងប្អូនណាខ្ញុំដាក់ view ទៅដាក់ view តមក submit នេះដោយសារខ្ញុំដាក់ view តិចពេកបងប្អូនអាចដាក់ចាប់ពី100ឡើងទៅនេះគឺកន្លែងវិក័យប័ត្រគេដាក់កន្លែងវិក័យប័ត្រឲ្យយើងមើលថាមានចំនួនយើងទិញ view TikTok ឬមួយប្រហែល view គឺចំនួនខាងក្រោមនេះបងប្អូនយើងអាចមើលបាននេះគឺវិក័យប័ត្រណាបងប្អូនទាំងហើយវីដេអូហ្នឹងមានតែប៉ុណ្ណឹងបងប្អូនហើយបងប្អូនអាចទៅមើលកន្លែង view TikTok បាននេះកន្លែងនេះគឺមិញគឺអត់មាន view ទេកន្លែងនេះគឺអត់មាន view ទេចាប់ពី5នាទីទៅ6នាទី10នាទីហ្នឹងគឺអាចវា view ឡើងហ្នឹងបងប្អូនណាហើយវាកុំឲ្យយូរគឺខ្ញុំបញ្ចប់វីដេអូតែប៉ុណ្ណឹងគុណបាយបាយរងចាំនៅវីដេអូក្រោយទៀតខ្ញុំបង្ហាញបងប្អូនបន្តទៀតអរគុណជំរាបលា